ក្រុមប្រតិបត្តិការសង្គ្រោះបានឲ្យដឹងថាគិតត្រឹមម៉ោង 6:30 នាទីព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2019ចំនួនអ្នកស្លាប់កើនដល់24នាក់និងអ្នករបួស24នាក់ក្រោយក្រុមសង្គ្រោះបានរកឃើញសាកសពបុរស2នាក់ទៀតដែលជាអ្នកខេត្តព្រៃវែងនៅក្នុងគំនរបាក់បែកនៃអគារតរិយៈការចុងក្រោយនៃឧបទ្ទវហេតុរលំអគារនេះបានបណ្ដាលឲ្យមនុស្សស្លាប់និងរបួសចំនួន48នាក់ក្នុងនោះស្លាប់ចំនួន24នាក់ស្រី4នាក់ហើយអ្នករបួសចំនួន24នាក់ស្រី2នាក់ក្រុមសង្គ្រោះនៅតែបន្តបេសកកម្មស្វែងរកមនុស្សដែលសង្ស័យថាអាចមាននៅក្នុងគំនរអគារដួលរលំនេះបន្តទៀតសូមជម្រាបថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបន្ទាប់ពីត្រឡប់មកពីចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងបាងកកប្រទេសថៃដល់មាតុភូមិកម្ពុជាវិញមិនបានប៉ុន្មានម៉ោងផងក៏ធ្វើដំណើរទាំងយប់ឆ្ពោះទៅកាន់ក្រុងព្រះសីហនុដើម្បីពិនិត្យមើលស្ថានភាពនៃការជួយសង្គ្រោះមនុស្សចេញពីគំនរអាគារដែលបានបាក់រលំដែលកើតឡើងកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019នៅក្នុងខេត្តព្រះសីហនុលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង